បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូអ្នកមីងដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់បាទថ្ងៃនេះខ្ញុំបាទមកដល់ទៀតហើយជាមួយនឹង Corolla ស៊េរីឆ្នាំ94បាទពណ៌ខ្មៅបាទជាឡានដែលលេងតុបតែងហើយជាស្រេចតែម្ដងបាទទាំងសបកទាំងយ៉ាន់ទាំងចង្កៀងគុជបាទគឺមួយជុំតែម្ដងបាទព្រមទាំងគ្រឿងអ៊ីណុកផងដែរបាទពុកម៉ែបងប្អូនបានឃើញហើយបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញជូនពុកម៉ែបងប្អូនឲ្យបានឃើញបាទមួយជុំតែម្ដងបាទជាមួយនឹង Corolla ស៊េរីឆ្នាំ94ពណ៌ខ្មៅមួយគ្រឿងនេះបាទធានាថាថ្មីហើយស្អាតបាទជាឡានទៅនឹងកាត់មកថ្មីថ្មីក្តៅក្តៅបាទបានរៀបចំហើយជាស្រេចបាទជាមួយនឹងឡានដែលនិយាយទៅឡាននេះពុកម៉ែបងប្អូនគឺយកទៅប្រើតែម្ដងបាទជាមួយនឹងឡានមួយគ្រឿងនេះបាទទាំងទឹកថ្នាំទាំងសាច់ដែកគឺនៅស្អាតមួយជុំបាទជាមួយនឹងសបកយ៉ាន់គឺនៅថ្មីទាំងអស់តែម្ដងបាទពុកម៉ែបងប្អូនបាទពិសេសលេងចង្គៀងគុជហើយជាស្រេចបាទជាមួយនឹងសបកយ៉ាន់គឺនៅថ្មីតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយបាទសបកនៅថ្មីយ៉ាន់នៅថ្មីតែម្ដងបាទទាំងទឹកថ្នាំសាច់ដែកគឺនៅស្អាតមួយជុំតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងការឡាយបង្ហាញជូនពុកម៉ែបងប្អូនឲ្យបានឃើញបាទទាំងការតុបតែងដោយគ្រឿងអ៊ីណុកបាទជាមួយនឹងសាច់ដែកទឹកថ្នាំគឺនៅស្អាតអត់មានទាស់ទេបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងការឡាយបង្ហាញជូនពុកម៉ែបងប្អូនឲ្យបានឃើញបាទជាមួយនឹងឡានមួយគ្រឿងនេះបាទទាំងសាច់ដែកទាំងទឹកថ្នាំបាទជាមួយនឹងការលេងស្តុបហើយជាស្រេចបាទស្តុបនេះគឺដូរឡានស្តុបគូតខ្ចងហើយជាស្រេចបាទថ្មីតែម្ដងបាទជាមួយនឹងឡានដែលមានផ្លាកលេខខ្ពស់បាទ 2G4274 បាទពុកម៉ែបងប្អូនបាទជាប្រភេទឡាន DX បាទហើយការតុបតែងនៅគ្រឿងអេណុកមួយជុំសាច់ដែកទឹកថ្នាំមួយជុំគ្មានស្លេកស្លោគ្មានឆ្កូតគ្មានស្នាមទេបាទគឺនៅស្អាតតែម្ដងបាទទាំងទឹកថ្នាំទាំងសាច់ដែកបាទពិសេសជាមួយនឹងយ៉ាន់នេះរួចជាស្រេចបាទពុកម៉ែបងប្អូនបានឃើញហើយបាទសបកអីគឺនៅថ្មីមែនទែនតែម្ដងបាទពុកម៉ែបងប្អូនបាទសបកនេះគឺនៅថ្មី 100% តែម្ដងបាទទៅតែនឹងដូរថ្មីទេបាទសបកគឺទៅតែនឹងដូរថ្មីទេអញ្ចឹងពុកម៉ែបងប្អូនអាចយកទៅប្រើរយៈពេល5ឆ្នាំទៀតក៏អត់បញ្ហាដែរបាទជាមួយនឹងសបកអីបាទគឺនៅថ្មីអែមមែនទែនបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបាទចែកជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទជាមួយនឹងប្លុកម៉ាស៊ីនបាទពុកម៉ែបងប្អូនពូអ្នកមីងបានឃើញហើយជាមួយនឹងប្លុកម៉ាស៊ីនគឺនៅថ្មីស្អាតបានមិនទាន់មានការខូចខាតទេបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទជាមួយនឹងម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទកម្លាំងម៉ាស៊ីនខ្លាំងប្រអប់លេខខ្លាំងតែម្ដងបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះទេបាទពុកម៉ែបងប្អូនបានឃើញហើយបាទគឺនៅថ្មីស្អាតតែម្ដងបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះហើយឡាននេះគឺជាប្រភេទឡានបូកាលីផងដែរបាទជាប្រភេទឡានបូកាលីហ្វុកញ៉ាតែទៅនឹងកាត់មកថ្មីថ្មីពីអ្នកជិះអ្នកប្រើផ្ទាល់តែម្ដងបាទជាមួយនឹងម៉ាស៊ីនអត់មានសាមអត់មានហើយបាទពិសេសគឺម៉ាស៊ីនស៊ីសាំងតិចបាទ100គីឡូស៊ីតែ8ទៅ9លីត្រប៉ុណ្ណោះបាទហើយធន់នឹងការប្រើប្រាស់មែនទែនបាទជាមួយនឹងប្រភេទឡាន Corolla នេះគឺធន់នឹងការប្រើប្រាស់តែម្ដងបាទបាទពុកម៉ែបងប្អូនអាចតំណាក់តំណងតាមលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូហើយឡាននេះក៏សូមជម្រាបជូនពុកម៉ែបងប្អូនថាប្រើប្រាស់មិនងាយដែលមានបញ្ហារលាងកម្ដៅឬក៏បញ្ហាម៉ាស៊ីនបញ្ហាអីទេបាទមិនដែលមានទេបាទប្រវត្តិគាត់គឺអ្នកជិះផ្ទាល់តែម្ដងបាទបាទគាត់អ្នកជិះផ្ទាល់តែម្ដងបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនថែមទៀតបាទចែកជូនប្លុកខាងក្នុងបាទចែកជូនពុកម៉ែបងប្អូនថែមទៀតបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងការលេងតុបតែងដោយស្រោមពូកផងនោះបាទគឺនៅថ្មីស្អាតតែម្ដងឥឡូវយើងមើលជាមួយនឹងសាច់ជ័រតាប់ឡូបាទគឺមិនទាន់មានស្លេកស្លោឬក៏បាក់បែកទេបាទសាច់ជ័រតាប់ឡូគឺនៅស្អាតតែម្ដងបាទជាមួយនឹងព្រឹមសិនតិចអីគឺនៅស្អាតដំណើរការល្អបាទមិនទាន់មានការខូចខាតឬក៏បាក់បែកទេបាទជាមួយនឹងកុងទ័រកូឡូកុងទ័រសាំងនេះគឺនៅដំណើរការល្អតែម្ដងបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទអត់មានឆ្កូតស្នាមទេបាទជាមួយនឹងការរៀបចំបំពាក់ដោយស្រោមពូករួចជាស្រេចផងដែរបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងការបំពាក់ដោយស្រោមពូករួចជាស្រេចបាទថ្មីមិនស្អាតមែនទែនបាទជាមួយនឹងស្រោមពូកប្រភេទ 3D តែម្ដងបាទអញ្ចឹងជាមួយនឹងការរៀបចំតុបតែងទាំងខាងក្នុងទាំងខាងក្រៅជាមួយនឹងស្រោមពូកយ៉ាងថ្មីស្រស់ស្អាតទៀតបាទពុកម៉ែបងប្អូនមិនពិបាកទេគឺយកទៅប្រើតែម្ដងបាទជាមួយនឹងឡានមួយគ្រឿងនេះបាទជាមួយនឹងស្រោមពូកថ្មីស្អាតតែម្ដងបាទផ្សេងញញតែម្ដងបាទពុកម៉ែបងប្អូន
ើងមកមើលផ្នែកខាងក្រោយបន្តទៀតបាទជាមួយនឹងស្រោមពូកក៏នៅស្អាតដូចគ្នាទាំងមុខទាំងក្រោយតែម្ដងបាទខ្ចីញ៉ាញ់តែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងស្រោមពូកគឺនៅថ្មីស្អាតបាទពណ៌ប្រផេះនេះគឺនៅអែមតែម្ដងបាទញ៉ាំស្អាតមែនតើបាទពុកម៉ែបងប្អូនគឺយកទៅប្រើតែម្ដងហើយគឺមិនបាច់នឹងពិបាកក្នុងការរៀបចំទេបាទពុកម៉ែបងប្អូនបាទខ្ចីញ៉ាញ់តែម្ដងបាទជាមួយនឹងឡានមួយគ្រឿងនេះអត់មានទាស់ទេបាទជាមួយនឹងសាច់ដែកគឺហាត់ណែនល្អមែនតើបាទជាមួយនឹងសាច់ដែកបាទយើងមើលផ្នែកគូតក្រោយវិញម្ដងបាទជាមួយនឹងផ្នែកគូតក្រោយបាទជាមួយនឹងផ្នែកគូតក្រោយបាទមកភ្ជាប់មកជាមួយនឹងកម្រាលក្របផងដែរបាទកម្រាលនេះអាចក្របឡានពេលដែលយើងចតទុកចោលហើយជាមួយនឹងសាច់ដែកបាទអត់មានពុកអត់មានច្រេះបាទជាមួយនឹងក្លុកកលៀសសាច់ដែកគឺនៅស៊ីនតែម្ដងបាទខាងនេះក៏ដូចគ្នាបាទជាមួយនឹងក្លុកកលៀសសាច់ដែកគឺនៅស៊ីនតែម្ដងបាទហើយជាមួយនឹងសាច់ដែកបាទខាងក្រោយបាទពុកម៉ែបងប្អូនបានឃើញហើយគឺនៅថ្មីស្អាតតែម្ដងបាទគ្មានពុកគ្មានច្រេះបាទគ្មានពុកគ្មានច្រេះគ្មានស្នាមទេបាទគឺនៅថ្មីអែមតែម្ដងបាទជាមួយនឹងក្លុកកលៀតនេះហើយពិសេសគឺធំទូលាយបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនលោកពូនិងមីងដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់បាទឬក៏ចង់បានព័ត៌មានឡានល្អល្អតម្លៃក្រមទីផ្សារបាទពុកម៉ែបងប្អូនពូនិមីងអាចខលសាកសួរដែលមានលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូបាទឬក៏អាចមកមើលដល់ទីតាំងផ្ទាល់ក៏បានបាទឬក៏អាចធ្វើការចរចាតម្លៃឲ្យខ្ញុំបាទគឺអាចមានខាងក្រុមភ្នាក់ងារគឺអាចយកជូនដល់ពុកម៉ែបងប្អូនដល់ទីតាំងដល់ផ្ទះតែម្ដងបាទរដូវកាលកូវីដនេះបាទសម្រាប់ពុកម៉ែបងប្អូនពូនិមីងដែលមិនមានពេលវេលាគ្រប់គ្រាន់សម្រាប់មកយកឡានបាទធ្វើការចរចាតម្លៃក៏បានឬក៏អាចមកមើលដល់ទីតាំងផ្ទាល់ក៏បានបាទជាមួយខ្ញុំបាទសុខហេងគឺជួយសម្រួលរកការលំបាករបស់ពុកម៉ែបងប្អូនបាទបាទគឺអាចយកជូនទៅដល់ផ្ទះតែម្ដងមកពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលគ្រប់គ្រងនិងនិយមអាចខលដែលមានលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូសម្រាប់ពុកម៉ែបងប្អូនដែលគ្រប់គ្រង Channel YouTube ខ្ញុំបាទឬក៏ចង់បានព័ត៌មានវីដេអូថ្មីថ្មីសូមជួយចុចសញ្ញាកណ្ដឹងឬដាក់ពាក្យថាជាវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីថ្មីជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។